ជាញឹកញាប់មកជំរាបពីព័ត៌មានអន្តរជាតិវិញដោយបន្តតាមដានពីសភាពការនៅអឺរ៉ុបជំវិញវិបត្តិអ៊ុយក្រែនដែលមានការវិវត្តដោយលោកប្រធានាធិបតីរុស្ស៊ីពូទីនបានផ្កើនបច្ចឹមប្រទេសតាមរយៈការប្រកាសទទួលស្គាល់អ යි ក្រិចភាពនៃដែនដីអព្គមទាំងពីររបស់អ៊ុយក្រែន។ វិបត្តិអ៊ុយក្រែនដែលរុស្ស៊ីហើយនិងប្រចាំប្រទេសបានប្រជុំមុខដាក់គ្នាអស់ជាច្រើនសប្តាហ៍បានឈានចូលដល់ផ្លូវប្របត្តិមួយដោយនៅយប់ថ្ងៃច័ន្ទទី21ខែកុម្ភៈមិនស្អីមុខលោកប្រធាននាយដ្ឋមន្ត្រីរុស្ស៊ីពូទីនបានប្រកាសទទួលស្គាល់ជាផ្លូវការនៅឯករាជ្យភាពរបស់ដែនដីអព្គមចំនួន2របស់អ៊ុយក្រែននៅបែកខាងកើតគឺដូណេតនិងលូដកាស់ទន្ទឹមគ្នានេះលោកពូទីនក៏បានចេញប័ណ្ណបញ្ជាឲ្យដាក់ពង្រាយកម្លាំងទៅប្រទល់រុស្ស៊ីដើម្បីរក្សាសន្តិភាពនៅក្នុងដែនដីអព្គមទាំងពីរសហគមន៍អន្តរជាតិ ពីប្រតិកម្មបរិຫານនឹងថ្កោលទោសយ៉ាងចាស់ដៃលើទង្វើរបស់លោកពូទីនតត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 ត ការរីការសម្ដែងចិត្តរបស់ប្រធានាធិបតីរុស្ស៊ីលោកពូទីនបានធ្វើឡើងនៅក្នុងសនាកថាតាមគម្ចាក់ទូរទស្សន៍ថ្លែងទៅកាន់ប្រជាជាតិចិត្តមួយម៉ោងនៅក្នុងសនាកថានោះលោកពូទីនបានរំលឹកពីមេរៀនប្រវត្តិសាស្ត្រដែលបញ្ជាក់ថាប្រទេសអ៊ុយក្រែនបោកថ្ងៃក្រន់ជាប្រទេសសព្វបានិមិត្តនិងមិនអាចកាត់ផ្តាច់ពីរុស្ស៊ីបានទេធ្ងន់ធ្ងរជាងនេះទៅទៀតលោកពូទីនថែមទាំងបានចាត់ទុកអ៊ុយក្រែនជាអយងនិងថិតក្រោមអំណាចនីតិគមន៍និយមអាមេរិកទៀតផងបន្ទាប់មក លោកពូទីនបានចោទជាតិថ្មីលើរបបដឹកនាំអ៊ុយក្រែនសពថ្ងៃពីប៉តប្រឡៃពុចសាសលើពរ៉ូរុស៊ីនិងពរ៉ូតអ្នកនយោបាយភាសារុស៊ីនៅអ៊ុយក្រែនពិសេសនៅក្នុងតំបន់ដូណេតនិងលូហ្គានសនៅបែកខាងកើតដែលជាតំបន់ស្ថិតក្រោមការកាន់កាប់របស់ក្រុមអ្នកទៀមទាផ្ដាច់ទឹកនៃនិយមគ្រប់ត្រួតរុស៊ីតាមលោកពូទីនពេរីរុស៊ីគ្មានជំរើសអ្វីផ្សេងក្រៅពីទទួលស្គាល់នៅឯករាជ្យភាពរបស់តំបន់ទាំងពីរនេះទេនឹងថា ទោះបីគួរណាស់តែតើទัวស្គាល់តាំងពីយូរមកហើយទុនទឹមនឹងទัวស្គាល់នៅឯក្រេតភៀបរបស់ដំបន់ទាំងពីរលោកពូទីនបានបញ្ជាឲ្យដាក់ពងរាយទបនឹងសាំងសំមូលដ្ឋានទុំនៅក្នុងដំបន់ទាំងពីរក្រមផលថាដើម្បីរក្សាសន្តិភាពនៅក្នុងដំបន់ទាំងពីរនោះ មានការរ៉ាត់ប្រធានិដ្ឋបតីចំនួន2ត្រូវបានលោកពូទីនចោទប្រកាន់ហើយនៅថ្ងៃអង្គារនេះថាភឿសីរុស្សីត្រូវឲ្យសេចក្តីបានលើកិច្ចព្រមព្រៀងចំនួន2រវាងរុស្សីនិងដែនដីអបគមទាំងពីរសម្រាប់រយៈពេល10ឆ្នាំភារី ចាឃើញថាអររយៈពេលជីច្រើនសព្តាមកហើយដែលប្រចាំប្រទេសជីពិសេសគឺប្រធាននាយកបដីបារាំងលោកម៉ាក្រុងបានជួបជាមួយនឹងលោកពូទីនដែលជួបជីច្រើនដងមានទាំងជួបផ្ទាល់ផងហើយក៏ជួបតាមទូរិស័ព្ទផងដើម្បីដោះស្រាយវិបត្តិអ៊ុយក្រែនដូចនេះទង្វើរបស់លោកពូទីនពេលនេះមិនមែនជាបរាជ័យរបស់ប្រចាំប្រទេសទេឬក៏យ៉ាងណាទៅកុនធីរ៉ា perenijei trou kư rohot dol niti chong kraoy da lok makkrong khnong niem che pratheane thop dai barang ning che prathean pdo wen sahaphi barop បានព្យាយាមស្វែងរកដោះស្រាយតាមផ្លូវទូតជាក់ស្ដែងក្នុងថ្ងៃអាទិត្យកន្លងទៅថ្មីថ្មីនេះលោកម៉ាក្រុងបានជួបសន្តានាតាមទូរសាពជាមួយលោកពូទីនដល់ទៅ2ដងដោយលោកម៉ាក្រុងអះអាងថាលោកបានទទួលការយល់ព្រមពីលោកពូទីនក្នុងការបន្តដោះស្រាយបញ្ហាតាមផ្លូវចចានឹងថាលោកពូទីនសុកចិត្តមានចំណោមជាមួយប្រធាននៃសភាអាមេរិកលោកបៃដិនទៀតផងតែភារីអវយវៃបាយជាបាន រាប់ជានៅថ្ងៃច័ន្ទតាមរយៈការប្រកាសរបស់លោកពូទីនក្នុងការទទួលស្គាល់ជាផ្លូវការនៅអេចក្រីភីបរបស់នំបន់ដូនេតនិងលូហ្គានសនៅបែកខាងកើតអ៊ុយក្រែនគេអាចនិយាយបានថាប្រចាំប្រទេសអសមត្ថភាពឬពិបាកនិយាយជាមួយលោកពូទីនតែបើតាមមើលទៅភារីគឺប្រចាំប្រទេសតៃតាល់ដែលកំពុងចាញ់បោកលោកពូទីននិងត្រូវបានលោកពូទីនបងវល់កបាលស្រាច់នឹងចិត្ត តាមពិតទៅលោកពូទីនបានដឹងនិងបានសម្រេចចិត្តរួចហើយនៅសេណារីយ៉ូដែលលោកត្រូវធ្វើនិងផ្លូវដែលលោកត្រូវដើរការចរចានិងការជួបសន្តិនិកាយបន្តបន្ទាប់ជាមួយប្រធាននាយកបដិបារាំងក្ដីឬនាយករដ្ឋមន្ត្រីអាលម៉ងក្ដីគ្រាន់ជាឆាកមួយដែលលោកពូទីនធ្វើឲ្យល្អមើលតែប៉ុណ្ណោះតើវាចៃដន្យឬដែលលោកពូទីនបានដាក់ពង្រាយទ័ពជាច្រើនមើលអ្នកនិងសាភិវឌ្ឍគ្រប់ធននៅពອດជុំវិញអ៊ុយក្រែន តើអូវាចៃដនឬដែលលោកពូទីនធ្វើសម្ពាធទ្រង់ទ្រៃធំជាមួយប្រទេសបេឡារុយសនៅជាប់ព្រំដែនអ៊ុយក្រែនគឺអត់ចៃដនទេភារីចាអង្គនធិរាបើអញ្ចឹងតើប្រចាំលោកនឹងមានសញ្ញាប៊ីអ្វីទៀតដើម្បីបន្តលេងជាមួយលោកពូទីនតើអាចអាចឬទេអញ្ញការផ្លូវទូតបន្តតាមពីនោះអង្គនធិរានៅចំពោះមុខមហិច្ឆតារបស់មនុស្សខ្លាំងរុស្ស៊ីលោកពូទីនពេលនេះភារីសញ្ញាប៊ីដែលប្រចាំលោកធ្លាប់បានប្រើនិងអាចបន្តប្រើ កូទនកម្មត្រង់ចំណុចនេះលោកពូទីនបានដឹងច្បាស់ព្រោះលោកធ្លាប់បានទទួលនូវកម្ពុងបន្តទទួលមកដល់សប្តាហ៍ជួបកុំ pleth ថាមហិច្ឆតារបស់លោកពូទីនចំពោះអ៊ុយក្រែនមិនមែនទៅមានលึกនេះឯណាក្នុងឆ្នាំ2014លោកពូទីនបានក៏សោបយកតំបន់គ្រីមេរបស់អ៊ុយក្រែននិងដែលកាន់នោះរុស្ស៊ីក៏បានទទួលនូវស្ថានភាពពីបចាំលោកដូចគ្នា ដឹកអ្នកសម្រាប់លោកពូទីនទទួលតន្តកម្មបន្ថែមទៀតក៏វាមិនផ្ទៃដែរឲ្យតែលោកសម្ដេចបាននៅមហាយតារបស់ខ្លួនឯងមហាយតានោះព្រះរីគឺបន្តជ្រឹបយកដែនដីអ៊ុយក្រែនមួយតំបន់ម្ដងមួយតំបន់ម្ដងឥឡូវនេះសហរដ្ឋអាមេរិកសហភាពបរ៉ុប ប្រទេសបារាំងអាឡឺម៉ង់និងប្រទេសលោកខាងលិចមួយចំនួនកំពុងសិក្សានិងរៀបចំទណ្ឌកម្មប្រឆាំងរុស្ស៊ីគេនៅមិនទាន់ដឹងថាតើមានប្រភេទទណ្ឌកម្មអ្វីខ្លះទេតែចំពោះលោកពូទីនភេរីលោកបានរងចាំស្វាគមន៍ទណ្ឌកម្មគ្រប់ប្រភេទនៅមានសំណួរចំនួន2ដែលកំពុងចោតឡើងទី1តើនឹងមានអ្វីកើតឡើងបន្តទៀតនៅពេលខាងមុខនិងទី2 ដែលនៅមានដំណោះស្រាយផ្លូវទូតទៀតដែរឬអត់តកតងនឹងសម្នួរទី1ភារីគេត្រូវរងចាំមើលថាតើរុស្ស៊ីនឹងបញ្ជូនតបទៅកាន់តំបន់ Donet និង Lugansk ក្នុងត្រុងត្រីណាព្រោះចូលកុំភ្លេចថាវត្តមានតបរុស្ស៊ីនៅក្នុងតំបន់ទាំងពីរប្រៀបដូចជាការប្រជុំមុខដាក់គ្នារវាងទបអ៊ុយក្រែននិងទបរុស្ស៊ីនៅក្នុងករណីនេះហានិភ័យនៃការផ្ទុះសង្គ្រាមមានច្រើន ចំណ ላይ ចំពោះសំណួរទី2វិញការប្រកាសទទួលស្គាល់ជាផ្លូវការនៅឯករាជ្យភាពរបស់ដែនដី Donet និង Lugansk របស់លោក Putin គឺមានន័យស្មើនឹងរលាយអស់នៅក្របខ័ណ្ឌកិច្ចព្រមព្រៀងដែលមានកន្លងមកតក្កតងនឹងតង្វាន់ទាំងពីរពិសេសកិច្ចព្រមព្រៀងក្រុង Minsk ឆ្នាំ2015និងកិច្ចចរចាទម្រង់ណុកម៉ងឌីរវាងបារាំងអាលម៉ង់រុស្ស៊ីនិងអ៊ុយក្រែន ឃើញថាផ្លូវទូតនៅក្នុងដំណោះស្រាយវិបត្តិអ៊ុយក្រែនរួញកាន់តែតូចតែរុស្ស៊ីធានាពីការเตรียมខ្លួនចរចាគ្រប់ពេលដោយបានបញ្ថាំថារដ្ឋសារទូតដដែលនៅគម្រោងជំនួបជាមួយប្រមុខការទូតអាមេរិកលោកប៊្លីងខិននៅថ្ងៃព្រហស្បតិ៍ក្នុងទីក្រុង Geneva ភារីចាសសូមអរគុណគុយគន្ធារសម្រាប់បទអន្តរកម្មនេះ លនេសដាប់ក្រោយពីសកម្មភាពរបស់លោកពូទីនដែលប្រកាសទទួលស្គាល់អ යි កេរិយរបស់ដំបានបដិប្រឆាំងខ្លួនពីនៅបែកខាងកើតអ៊ុយក្រែននេះសហគមន៍អន្តរជាតិជាច្រើនក៏បានប្រកាសថ្កោលទោសរុស្ស៊ីភ្លាមៗជាមួយគ្នាអាមេរិកនិងសម្ព័ន្ធមិត្តបានប្រកាសថាអ្នកដឹកតនកម្មប្រឆាំងនឹងរុស្ស៊ីផងដែរអង្គគំអន់លំអិតបន្ត ប្រតេកុំពីសហគមន៍អន្តរជាតិជាពិសេសពីក្រមប្រទេសបច្ចមលោកបានទម្លាក់មកជាបន្តបន្ទាប់គ្នាជាច្រើនក្រោយប្រតិានារបៃរុស្សីគឺលោកពូទីនប្រកាសទទួលស្គាល់ដែនដីអបគុំពីនៅបែកខាងកើតអ៊ុក្រែន ពីទីក្រុងប៉ារីលោកប្រធាននាយធិបតីបារាំងអេម៉ានអេម៉ាក្រុងបានຈັດតតុកសិក្តីប្រកាសរបស់លោកពូទីនថាជានឹងការបំពេញពាក្យសន្យានិងបានជំរុញផងដែរឲ្យមានការដាក់ទណ្ឌកម្មពីសហភាពអឺរ៉ុបប្រឆាំងទៅនឹងរុស្ស៊ីសម្រាប់ការរំលោភលើសន្ធិសញ្ញាអន្តរជាតិ ក្រៅពីនេះលោក마크롱មេដឹកនាំអាឡឺម៉ង់អូឡា f ស្កូលនិងប្រធានាធិបតីអាមេរិកលោកចូបៃដិនក៏បានជួបសន្ទនាគ្នាតាមទូរស័ព្ទរយៈពេលកន្លះម៉ោងផងដែរដើម្បីពិភាក្សាអំពីវិធីសហរួមក្នុងការឆ្លើយតបទៅកាន់ប្រទេសរុស្ស៊ីរបស់លោកពូទីនឲ្យបានស័ក្តិសមដោយគាតំណាងអាមេរិកនិងសហភាពអឺរ៉ុបដែរប្រទេសអង់គ្លេសបាននិយាយថានឹងដាក់តនកម្មទៅលើទីក្រុងមូស្គូនៅថ្ងៃអង្គារនេះ បន្ទាប់ពីវាមានក្រុមឡាំងបានបញ្ជាទប់ចុះទៅក្នុងតំបន់ផ្ដាច់ខ្លួនពីរដែលគ្រប់គ្រងដោយរុស្ស៊ីនៅបែកខាងការឧក្រៃណលោកនាយករដ្ឋមន្ត្រីអង់គ្លេសបូរិសចនស៊ុនបានសន្យាថានឹងវាយប្រហាររុស្ស៊ីវិញយ៉ាងចាស់ដៃជាមួយនឹងកដាក់តនកម្មផ្នែកសេដ្ឋកិច្ច ឆេនណៃប្រធានាធិបតីទួរគីលោក Erdogan ដែលបច្ចុប្បនកំពុងតែមានវត្តមាននៅក្នុងប្រទេសសេនីកាល់វិញក៏បានចេញថ្កោលទោសការប្រកាសរបស់លោក Putin ទៅទូស្គាល់ឯករាជ្យរបស់ដែនដីផ្ដាច់ខ្លួនពីរនៅ phía ខាងការតអ៊ុយក្រែនដែរនឹងថានេះគឺជារឿងមិនអាចទៅយកបានស្អោះឡើយ ចំណែកឯចិនឯណោះវិញមកទោះបីជាបានបង្ហាញជំហរគាំទ្រគ្រប់រុស្ស៊ីក្នុងការទៀមទាត់កិច្ចធានាផ្នែកសន្តិសុខពីសម្ណាក់អាមេរិកនិងអង្គការអូតង់ក្តីក៏ចិនបានបង្ហាញសញ្ញារួចហើយដែរថាខ្លួននឹងមិនគាំទ្រលោកពូទីនទេប្រសិនបើលោកហ៊ានបញ្ជូនទៅហ៊ានចូលឈ្លានពានអ៊ុយក្រែននោះតាក់ទងរឿងនេះដែរប្រទេសអ៊ីរ៉ង់ក៏បានចេញមុខជំរុញឲ្យរុស្ស៊ីនិងអ៊ុយក្រែនមានការអត់ធ្មត់និងចេះវាសកម្មភាពទាំងឡាយណាដែលធ្វើឲ្យភាពតានតឹងកាន់តែខွန်ឃោ គ្នាឡើងទៅទំនេះទីក្រុងទីហេរ៉ុងក៏បានបាយងាកទៅស្ដីបន្ទោសសហរដ្ឋអាមេរិកនិងអង្គការអូតុងថាជាអ្នកធ្វើឲ្យភាពតានតឹងកាន់ឡើងខ្លាំងទាក់ទងនឹងវិបត្តិអ៊ុយក្រែននេះ